សម្រាប់ម៉ាស៊ីន ORD គឺមាន2ជម្រើស V10 ដែលស័ក្តិសមគ្នាទៅនឹង Lamborghini Gallardo និង V8 ដែលដូចគ្នាទៅនឹង OH LMP ដែរទោះបើតែនៅក្នុង Stock របស់បងប្រុសខ្ញុំមានតែ V8 Man តែខ្ញុំអាចនិយាយបានថាជម្រើសម៉ាស៊ីនទាំងពីរនេះគឺវាល្អទាំងពីរសម្រាប់ម៉ាស៊ីន V10 គឺវាមានទំហំ5.2លីត្រកម្លាំង525 Horsepower តិចជាង Lamborghini Gallardo បន្តិចតែដោយសារតែមូលហេតុនេះហើយទៅវាធ្វើឲ្យម៉ាស៊ីន V10 របស់ OH ឈឺតិចជាង Lamborghini អញ្ចឹងប្រសិនបើយើងជា Character ដែលមានរថយន្ត Sport ច្រើនហើយ នៅផ្ទះ ODRX V10 គឺជាជំងឺរល្អបំផុតហើយវានឹងការតែល្អជាងនេះទៅទៀតប្រសិនបើវាគឺជាប្រភេទឡានលេខដៃ ព្រោះថា ODOR V10 លេខដៃនឹងខ្ល្លាយទេជា Future Classic Car នេះពេលអនាគតទិញតុកឡើងថ្លៃក៏ប៉ុន្តែប្រសិនបើយើងឆ្លឡាញជាមួយនឹងរូបរាងក៏ដូចជាបច្ចេកវិទ្យារបស់ OH ដោយ Iron Man ដែរអញ្ចឹងម៉ាស៊ីន VA ចំណុះ4.2លីត្រ FFI Naturally Aspirated គឺជាជម្រើសល្អបំផុតម៉ាស៊ីន VA ដែរផលិតពីអាលុយមីញ៉ូមមានទំនឹងស្រាលមានសបាប់4ក្នុងស៊ីឡាំងនីមួយៗនឹងបច្ចេកវិទ្យា FFI Direct Injection អភិវឌ្ឍសម្រាប់រថយន្តប្រណាំង24 hour ឡើងម៉ោងដែលអាចបង្ការនូវកម្លាំងខ្លាំងជាងមុនក៏ដូចជាធ្វើឲ្យស៊ីសាំងតិចជាងមុន ហូតដល់15%ដោយសារតែ FFI អាចលើកតម្កើងនៅកម្រិតល្បាយខ្ចោសាំងដែលបានចូលក្នុងម៉ាស៊ីនតាមលក្ខខណ្ឌដែលបានប្រើប្រាស់ធ្វើឲ្យម៉ាស៊ីន VI មួយនេះមានកម្លាំង414 horsepower ក៏ប៉ុន្តែអ្វីដែលពិសេសសម្រាប់ OD RAV8 នោះគឺភាពធន់នឹងដំឡែកក្នុងការថែទាំម៉ាស៊ីនរបស់វានេះតែម្ដងដោយសារតែម៉ាស៊ីននេះត្រូវបានយកចេញពី OD RS4 modified បន្ថែមជាមួយនឹងបច្ចេកវិទ្យាសម្រាប់ម៉ាស៊ីនរថយន្តបណាំងដែលមានដូចជាប្រព័ន្ធផ្គត់ផ្គង់ប្រេងត្រៃសាំត្រៃសាំគឺជាប្រព័ន្ធផ្គត់ផ្គង់ប្រេងម៉ាស៊ីនដែលនៅខាងក្រៅម៉ាស៊ីនក៏ខ mesin ធម្មតាដែលផ្ទុកប្រេងនៅក្នុងម៉ាស៊ីនតែធ្វើឲ្យម៉ាស៊ីនដែលបំពែកនៅតែ30អាចដាក់បានកាន់តែទៀបទៅនឹងដីដែលជួយទៅដល់ handling មិនចេះកំដៅបានយ៉ាងលឿនក៏ដូចជានៅតែអាចបាញ់ប្រេងបានយ៉ាងល្អមិនថាការបើកបោះនៅក្នុងស្ថានភាពបែបណាក៏ដោយធ្វើឲ្យម៉ាស៊ីននេះមិនងាយមានបញ្ហាមានអាយុការប្រើប្រាស់បានយូរតែអ្វីដែលពិសេសនោះគឺសម្រាប់ Audi R8 V8 ឆ្នាំ2014គឺវាបានលើការ upgrade មកជាមួយនឹងប្រអប់លេខ electronic ប្រអប់លេខដូច Lamborghini Huracan តែ copy R8 ឆ្នាំចាស់ដែលប្រើប្រាស់នៅប្រអប់លេខ electronic ដូច Lamborghini Calado Astronix គឺជាប្រអប់លេខដួលខ្លាច់ដែលខុសពី Astronix ដែលជាប្រអប់លេខធម្មតា ថាប្រយោជន៍របស់លេខដួលខ្លាច់នោះគឺវាចូលលេខបានលឿនมันកន្ត្រាក់តួនៅពេលចូលលេខនឹងមានផាសភាពក្នុងការបើកបោនៅក្នុងផ្លូវទីក្រុងជៀងបាទធៀបជាមួយនឹងអូត្រ ոն ិចចំពោះតម្លាយក្នុងការថែតំវិញម៉ាស៊ីន VA របស់ AUDI គឺมันសូវថ្លៃប៉ុន្មាននោះទេព្រោះថាម៉ាស៊ីននេះសម្បូរនៅក្នុងគ្រឿងបន្លាស់ហើយសម្រាប់អ្នកជំនាញដែលពូកែក្នុងការជួសជុលក៏มันពិបាកផងដែរជាក់ស្ដែងមានដូចជា OSKARAS ដែលមាននូវ equipment ក៏ដូចជាអ្នកឯកទេសមកពីអឺរ៉ុបដែលមានជំនាញជួសជុលយ៉ាងស្ទាត់ជំនាញលើរថយន្ត AUDI ក៏ដូច ការចលនាក៏ដូចជាថៃតွំយ៉ាងមានជំនាញសម្រាប់យូនអឺរ៉ុបរបស់យើង